ចិត្តសិកជនជាទីមេត្រីជាបន្តសមកតាណានជាមួយនឹងព័ត៌មានសេដ្ឋកិច្ចមួយនេះវិញស្កតថ្នោតកំពង់ស្ពឺនៅតែមានទីផ្សារខ្ពស់នៅក្នុងទីផ្សារអន្តរជាតិខណៈម៉ូតូប៉ូនីសទីផ្សារទៅនោះមានតម្រូវការប្រមាណ150តោនតែទោះជាយ៉ាងនេះក្តីបញ្ហាអាកាសធាតុអាចនឹងធ្វើឲ្យការផលិតមិនគ្រប់តាមតម្រូវការនោះទេ មន្ត្រីសមាគមស្ករត្នោតកំពង់ស្ពឺបានដឹងថាតម្រូវការស្ករត្នោតកំពង់ស្ពឺដែលជាផលិតផលម៉ាកសម្គាល់ភូមិសាស្ត្រទំនិញ GI នៅលើទីផ្សារអន្តរជាតិនៅតែខ្ពស់តែយ៉ាងនេះក្តីសមាគមបារម្ភថាបញ្ហាអាកាសធាតុនិងបង្កជាឧបសគ្គដល់ការផលិតស្ករត្នោតសម្រាប់នាំចេញមិនគ្រប់តាមតម្រូវការទីផ្សារថ្លែងប្រាប់បណ្ដាញព័ត៌មានប្រចាំនៅថ្ងៃទី6ខែមិថុនានេះលោកវីវាសនាជំនួយការសមាគមស្ករត្នោតកំពង់ស្ពឺបានដឹងថាដំណ
ញ្ហាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនលោកបានដឹងថាមកទល់ពេលនេះទីផ្សារប្រទេសមួយចំនួនមានតម្រូវការស្ករត្នោតប្រភេទម្សៅប្រមាណ150តោនប៉ុន្តែលោកបារម្ភថាការផលិតសម្រាប់គ្រប់គងទីផ្សារទាំងនេះអាចនឹងមិនគ្រប់តាមតម្រូវការទីផ្សារនោះទេដោយសារបញ្ហាអាកាសធាតុដែលគិតមកទល់ពេលនេះការផលិតស្ករត្នោតម្សៅដែលជាស្ករសម្រាប់នាំចេញបានប្រមាណ57តោនប៉ុណ្ណោះទោះជាយ៉ាងនេះក្តីលោករំពឹងថាការផលិតអាចនឹងឈានដល់100តោននៅពេលខាងមុខឆ្លើយតបនឹងតម្រូវការកើនឡើងវិញលោកបានលើកឡើងថាសមាគមនិងពលិកការផលិតជាពិសេសជំរុញពួកគាត់ផលិតស្ករម្សៅសម្រាប់នាំចេញឲ្យបានច្រើនជាងស្ករសាច់តាមរយៈការបង្កើនចំនួនអ្នកផលិតឲ្យបានច្រើនកាលពីឆ្នាំមុនចំនួនអ្នកផលិតមាន150នាក់ខណៈឆ្នាំនេះចំនួនសមាជិកអ្នកផលិតស្ករត្នោតកំពង់ស្ពឺបានកើនឡើងដល់155នាក់លោកបានដឹងថាការផលិតស្ករត្នោតគ្រប់ប្រភេទនៅឆ្នាំនេះបានប្រមាណរង្វង់ពី150តោនទៅ170តោនទីផ្សារតាមពិតទៅវាច្រើនដែរអាមេរិកយើងគាត់ត្រួតត្រងវា150តោនដែរណាទីផ្សារគេត្រូវការណាតែដោយសារតែខាងយើងដោយសារតែឆ្នាំនេះវាធ្លៀងច្រើនធ្លៀងតាំងពីខែ3មកអញ្ចឹងប្រហែលវាអត់គ្រប់ឲ្យគេដែរហ្នឹងសម្រាប់ស្គមម្សៅឆ្នាំនេះយើងបាន57តោនណាតែអញ្ចឹងយើងអត់បានចុះទៅគ្រប់ក្រុមហ៊ុនណារៀងរាល់ឆ្នាំយើងមានគេហៅ internal control ហើយយើងចុះត្រួតពិនិត្យក្រុមហ៊ុនយើងជួយជាមួយក្រុមហ៊ុនតែគាត់បានប្រមាណប្រកាសយើងបូកស្រុកចូលគ្នាដើម្បីដឹងថាឆ្នាំនេះបានអញ្ចឹងទន្ទឹមនឹងតម្រូវការកាលឡើងនេះតម្លៃស្ករត្នោតកំពង់ស្ពឺនៅឆ្នាំនេះបានកើនឡើងជាងឆ្នាំមុនផងដែរស្ករត្នោតប្រភេទម្សៅឆ្នាំនេះអាចលក់បានពី7000ទៅ7100រៀលក្នុង1គីឡូក្រាមកើនឡើងជាងមុនបន្តិចដោយឆ្នាំមុនមានតម្លៃ6800រៀលក្នុង1គីឡូក្រាមចំណែកស្ករសាច់មានតម្លៃ6500រៀលខណៈឆ្នាំមុនលក់បានត្រឹមតែតម្លៃចន្លោះពី5000ទៅ5500រៀលក្នុង1គីឡូក្រាមជាមួយគ្នានេះលោករំពឹងថាការនាំចេញស្ករត្នោតកំពង់ស្ពឺដែលជាផលិតផលម៉ាកសង្កត់ភូមិសាស្ត្រទំនិញ GI ទៅកាន់ប្រទេសរុស្ស៊ីនឹងអាចធ្វើបាននៅឆ្នាំក្រោយខណៈនៅឆ្នាំនេះការនាំចេញស្ករត្នោតកំពង់ស្ពឺទៅកាន់ប្រទេសរុស្ស៊ីនិងឥណ្ឌាត្រូវបានរាំងស្ទះដោយសារតែបញ្ហាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនលោកបានថ្លែងថាកាលពីចុងឆ្នាំ2021ភាគីឥណ្ឌាបានចរចាទិញស្ករត្នោតកំពង់ស្ពឺប្រមាណ100តោននឹងដើមឆ្នាំ2022នេះរុស្ស៊ីបានចរចាទិញស្ករត្នោតពីកម្ពុជាប្រមាណ50តោនប៉ុន្តែដោយសារតែសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបានធ្វើឲ្យដំណើរការនាំចេញទៅកាន់ប្រទេសទាំងពីរនេះផ្អាកទៅវិញហើយដំបូងឡើយចិត្តចុះក្នុងការហើយយើងទៅជួយគ្នាហើយអស់ហើយនោះទៅសង្គ្រាមទីអ៊ុយក្រែននឹងមកវាមកបាច់ឆាប់ដល់ពេលគេស្ងាត់មកហើយយើងក៏អត់ទាន់បានចូលអាប់មួយគេកថាទីអាចជាអាចឆ្នាំក្រោយចាប់ផ្ដើមមកយើងទៅទៀតទៅជួយគ្នានោះមិនសិនជាសភាពការស្ងាត់គេណាអានឌីអាយយើងទៅជួយគ្នាតាំងពីចុងឆ្នាំ2021គេក្រុងយក100តោនថាយើងអត់មានឲ្យគេយើងឲ្យគេជា sample 500គីឡូយកទៅសិនសាកមើលសិនពេលក្រោយមកគេត្រូវការខ្ទង់20តោនសម្រាប់ឆ្នាំ2022ហ្នឹងណាព្រោះថាយើងគេត្រប់ត្រូវការច្រើនយើងឲ្យធ្វើ sample សិនតែពេលនេះគេអត់ទាន់ហ៊ានកម្មង់គេត្រូវការ20តោនសិនបើតែដល់ពេលក្រោយមកគឺស្ងាត់ដូចគ្នាតែច្រើនគឺវាអត្តពលសង្គ្រាមអ៊ុយក្រែនរុស្ស៊ីនឹងស្ករត្នោតកំពង់ស្ពឺត្រូវបានទទួលស្គាល់ជាផលិតផលម៉ាកសង្គមភូមិសាស្ត្រកាលពីឆ្នាំ2010និងបានចុះបញ្ជីសង្គមភូមិសាស្ត្រកាពីរបស់សហភាពអឺរ៉ុបនៅថ្ងៃទី3ខែមេសាឆ្នាំ2019ដែលត្រូវបានទទួលស្គាល់ថាជានិមិត្តរូបនៃប្រទេសកម្ពុជាការផលិតស្ករត្នោតកំពង់ស្ពឺត្រូវបានធ្វើឡើងនៅតំបន់ចំនួន3គឺនៅស្រុកសំរងតងនិងស្រុកអដងខេត្តកំពង់ស្ពឺនិងមួយតំបន់ទៀតនៅស្រុកអង្គស្នួលខេត្តកណ្ដាលកាលពីឆ្នាំ2021ការនាំចេញស្ករត្នោតកំពង់ស្ពឺ GI មានចំនួន157តោនស្ករត្នោតកំពង់ស្ពឺត្រូវបាននាំចេញតាមរយៈក្រុមហ៊ុននានាភាគច្រើននាំចេញទៅកាន់សហភាពអឺរ៉ុបកាណាដាអាល្លឺម៉ង់បារាំងចិននិងកូរ៉េចំណែកការគ្រប់គ្រងក្នុងស្រុកជាប្រភេទស្ករសាច់